ក្រសួងវប្បធម៌ឲ្យលោកអែមរៀមលុបរូបភាពមិនសមរម្យរបស់ខ្លួនចេញពីបណ្ដាញសង្គមជាបន្ទាន់ដែលធ្វើឲ្យប៉ះពាល់ដល់វប្បធម៌និងសង្គមជាតិយ៉ាងធ្ងន់ធ្ងរនៅថ្ងៃទី 8 ខែមិថុនាឆ្នាំ 2021យោងតាមការចុះផ្សាយរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យដឹងថាបន្ទាប់ពីបានឃើញនៅរូបភាពរបស់លោកអែមរៀមបង្ហោះក្នុងបណ្ដាញសង្គមដែលមានលក្ខណៈបែបអាក្រាតកាយស្រើបស្រាលដែលបណ្ដាលឲ្យប៉ះពា
ជំរាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអ្នកជាបាទទាំងអស់ដែលមានបំណងចង់នាំបទធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបេដាសិស្សឬអ្នកជាបាទទាំងអស់ដែលមានបំណងចង់នាំបទធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃ
đá rồi bỏ luôn nè.